បរោះម្នាក់ធ្វើការនៅក្នុងអាគារដ៏ខ្ពស់មួយក្នុងជាន់ទី10តែពេលដែលគាត់ទៅធ្វើការម្ដងម្ដងគាត់ជិះជណ្ដើរយន្តបានត្រឹមតែជាន់ទី7ប៉ុណ្ណោះក្រៅពីនេះគាត់ឡើងជណ្ដើរជើងរហូតដល់ជាន់ទី10ហេតុអ្វីចម្លើយព្រោះបរោះម្នាក់នោះមានកម្ពស់ទាបគាត់អាចចុចលេខជណ្ដើរយន្តបានត្រឹមតែលេខ7ប៉ុណ្ណោះមានរថភ្លើង2គ្រឿងកំពុងបើកឆ្លងស្ពានដែលមានប្រវែងដូចគ្នាដោយរថភ្លើងទាំង2ប្រើល្បឿនស្មើគ្នារថភ្លើងទី1ប្រើពេលតែ1នាទីដើម្បីឆ្លងស្ពាននោះចំណែករថភ្លើងទី2ប្រើពេលរហូតដល់2នាទីដើម្បីឆ្លងស្ពានដដែលនោះសំណួរដោយស្ពាននោះមានប្រវែងស្មើគ្នាហើយរថភ្លើងទាំង2ប្រើល្បឿនស្មើគ្នាចុះហេតុអ្វីបានជារថភ្លើងទី2ប្រើពេលច្រើនជាងរថភ្លើងទី1ចម្លើយព្រោះរថភ្លើងទី2មានប្រវែងវែងជាងរថភ្លើងទី1ដល់តែ2ដងនៅព្រឹកមួយលោកប៉ូលីសបានទទួលទូរស័ព្ទពីបារម្ភម្នាក់ដោយប្រាប់ថាគាត់បានប្រទះឃើញស្ត្រីម្នាក់ដែលជាអ្នកជិតខាងរបស់គាត់បានដេកស្លាប់ដោយមិនដឹងមូលហេតុមិនបង្អង់យូរលោកប៉ូលីសក៏ធ្វើដំណើរចេញទៅកន្លែងកើតហេតុភ្លាមពេលទៅដល់កន្លែងកើតហេតុគាត់ក៏បានធ្វើការស្រាវជ្រាវក៏បានរកឃើញអ្នកជាប់ពាក់ព័ន្ធមានចំនួន3នាក់ដែលបានមកផ្ទះរបស់ជនរងគ្រោះនៅព្រឹកនោះមួយឆាយាជាអ្នកលក់នំប៉័ងអើយគាត់គឺជាមួយនំប៉័ងរបស់ខ្ញុំហើយគាត់បានតែងតែកម្មង់នំប៉័ងរបស់ខ្ញុំពីរដងក្នុងមួយសប្តាហ៍ថ្ងៃនេះគឺជាថ្ងៃដែលគាត់បានកម្មង់នំប៉័ងខ្ញុំយកទៅហូបណាហើយព្រឹកនោះខ្ញុំទើបតែយកនំប៉័ងតែឲ្យគាត់នៅព្រឹកនេះមិននឹកស្មានថាគាត់ស្លាប់លឿនយ៉ាងនេះសោះពីសុកហេងជាអ្នកលក់ទឹកដោះគោគាត់គឺជាមួយទៅដោះគោរបស់ខ្ញុំខ្ញុំគោរពស្រឡាញ់គាត់ខ្លាំងណាស់ព្រោះគាត់គឺជាអ្នកចិត្តខាងដ៏ល្អហើយគាត់តែងតែទិញទៅដោះគោរបស់ខ្ញុំឲ្យឆ្មារបស់គាត់ផឹកជានិច្ចតែខ្ញុំមិនសូវជាចូលចិត្តឆ្មារបស់គាត់ប្រមាណទេព្រោះវាតែងតែជក់អាចនឹងមកផ្ទះខ្ញុំជារឿយរឿយ3ធីរ៉ាជាអ្នកលក់កាសែតគាត់តែងតែទិញកាសែតរបស់ខ្ញុំជារៀងរាល់ថ្ងៃហើយព្រឹកមិញនេះខ្ញុំបានយកកាសែតមកឲ្យគាត់ហើយគាត់នៅស្រស់ញញឹមមិនគួរណាស្លាប់លឿនយ៉ាងនេះសោះសំណួរតើអ្នកណាជាឃាតករចម្លើយគឺសុខហេងដែលជាអ្នកលួចទៅដោះគោព្រោះគាត់មានបំណងចង់ដាក់ថ្នាំបំពុលដើម្បីសម្លាប់ឆ្មារបស់ជនរងគ្រោះតែគេមិនបានដឹងថាជនរងគ្រោះក៏បានផឹកទៅដោះគោនោះដែរដូច្នេះហើយទើបត្រូវពូលស្លាប់ទាំងមនុស្សនិងសត្វយ៉ាងអាធ្មប
មានបរិះអ្នកប្រដាល់ម្នាក់បានចូលនិវត្តន៍ទាំងបង្ខំចិត្តដោយសារតែគាត់បានបាត់បង់ភ្នែកទាំងគូរបស់គាត់ក្នុងការប្រកួតចុងក្រោយកាលពីខែមុនដោយគាត់គ្មានប្រពន្ធកូននិងសាច់ញាតិនោះទេគាត់ក៏បានជួលមនុស្ស3នាក់មកឲ្យរស់នៅជាមួយគាត់ថ្ងៃមួយគាត់ត្រូវបានគេប្រទះឃើញដេកស្លាប់យ៉ាងអាកំបាំងនៅក្នុងបន្ទប់របស់គាត់ប៉ូលីសបានចុះមកកន្លែងកើតហេតុដោយធ្វើការសាកសួរអ្នកបម្រើទាំង3នាក់របស់គាត់កញ្ញាខ្ញុំបានរៀបចំកន្លែងគេងរបស់គាត់រួចខ្ញុំក៏បានចុះទៅសម្អាតបន្ទប់ទឹកទៀតខ្ញុំមិនដឹងថាមានរឿងបែបនេះនោះទេដារ៉ាលោកចៅវាយបានប្រាប់ខ្ញុំថាទូរទស្សន៍ក្នុងបន្ទប់ទទួលភ្ញៀវវាខូចហើយខ្ញុំខំជួសជុលវាដើម្បីទុកឲ្យគាត់មើលតែខ្ញុំធ្វើតាំងពីព្រឹករហូតមកដល់អាត្មានេះនៅមិនទាន់ហើយផងយារ៉ាគាត់បានប្រើខ្ញុំឲ្យទៅទិញវីដេអូហ្គេមឲ្យគាត់ព្រោះគាត់តែងតែប្រាប់ខ្ញុំថាគាត់អប់សុកណាស់សំនួរតើអ្នកណាជាអ្នកនិយាយកុហកចម្លើយអ្នកដែលនិយាយកុហកមាន2អ្នកគឺតារានិងធីរ៉ាព្រោះជនរងគ្រោះគឺពិការភ្នែកមិនអាចមើលទូរទស្សន៍ឬលេងហ្គេមបាននោះទេមានបរិះម្នាក់កំពុងស្រាវជ្រាវនៅក្នុងភ្នូបរានមួយនៅពេលដែលគាត់ដើរបានយូរបន្តិចគាត់ក៏វង្វេងផ្លូវមិនអាចបកក្រោយបាននោះទេហើយគាត់បានព្យាយាមរកច្រកចេញបើមិនដូច្នោះទេគាត់នឹងត្រូវចោលឆ្អឹងនៅក្នុងភ្នូបរាននោះជាក់ជាមិនខានឡើយពេលនោះគាត់បានរកឃើញច្រកចំនួន3ដែលអាចឲ្យគាត់ចាក់ចេញពីទីនោះបានតែច្រកនីមួយនីមួយសត្វតែមានឧបសគ្គដល់ជីវិតរបស់គាត់ច្រកទី1មានពូថៅយៈចំនួន2ដែលកំពុងតែក្រវីក្រវត់ចុះឡើងបើគាត់ហ៊ានទៅចូលទៅគាត់ច្បាស់ជាត្រូវដាច់ខ្លួនជាបំណែកជាក់ជាមិនខានឡើយច្រកទី2មានកលិយុនដែលកំពុងបាញ់ផ្លែព្រួញជាច្រើនបើគាត់ចូលទៅរាងកាយរបស់គាត់នឹងត្រូវស្លាប់ដោយសារផ្លែព្រួញទាំងនោះជាក់ជាមិនខានចំណែកឯច្រកទី3មានសត្វអាសេរពឹសកំពុងតែរងចាំលេបត្របាក់រាងកាយរបស់គាត់សំនួរតើបរិះម្នាក់នោះនឹងរើសយកច្រកមួយណាចម្លើយគឺគាត់ត្រូវជ្រើសយកច្រកទី2ព្រោះផ្លែព្រួយនៅកំពុងបាញ់នោះដែលមានកម្ពស់ផុតពីដីដូច្នេះគាត់អាចលូនតាមច្រកនោះហើយគាត់នឹងមិនត្រូវផ្លែព្រួញទាំងនោះបាញ់ចំនោះទេ